喜歡吃炸雞អដល់ពេលខាងក្រោមនេះគឺថា討厭អ討厭យកបកថាស្អប់討厭ស្អប់ស្មើនឹងពាក្យ不喜歡ណោះអត់ចូលចិត្តតែនេះអាស្អប់នេះវាខ្លាំងជាអត់ចូលចិត្តទៀតអ討厭ស្អប់你討厭吃什麼មានថាតើអ្នកស្អប់ញ៉ាំអីគេអចឹងស្អប់ញ៉ាំអីគេយើងអត់ចូលចិត្តញ៉ាំអីគេដូចមិញចឹងមានពាក្យមួយថាអីគេផ្លែដែលល្វីងណោះ苦瓜ផ្លែម្រះចឹងអាចនិយាយថា我討厭吃苦瓜ខ្ញុំស្អប់ញ៉ាំផ្លែម្រះយើងតែដល់ពេលហ្នឹងយើងហ៊ាននិយាយពីការចាក់ស្ដែងខ្លួនឯងនិយាយពីខ្លួនឯងអហ៊ាននិយាយហើយហ៊ានសរសេរជាភាសាចិននៅខាងក្រោយដល់ពេលខាងក្រោយនេះ你喜歡吃什麼也喜歡吃什麼ចង់សួរយើងថាតើអ្នកចូលចិត្តញ៉ាំអ្វីក៏ចូលចិត្តញ៉ាំអ្វីដែរចាថាមានពីរមុខគេថាយើងចូលចិត្តញ៉ាំរបស់ពីរមុខណាថាចូលចិត្តញ៉ាំរបស់នេះក៏ចូលចិត្តញ៉ាំរបស់នោះដែរមានន័យថាអញ្ចឹងណាអញ្ចឹងយើងនិយាយមកយើងចូលចិត្តញ៉ាំអីគេឥឡូវឧទាហរណ៍មួយថាចូលចិត្តញ៉ាំអ hamburger និង披萨ហ្មង对អញ្ចឹងថា我喜歡吃漢堡也喜歡吃披薩អតែយើងហ៊ានសរសេរជាភាសាចិននិយាយជាមាត់ហើយដល់ទៅយើងអាចសរសេរជាភាសាចិននៅខាងក្រោមសរសេរសំណួរមួយចម្លើយមួយសំណួរមួយចម្លើយមួយហ៊ានវឹកហាត់ការសរសេរហើយនឹងការនិយាយ។